ក្រោយពីមានការចោទផ្សាយថាសមត្ថកិច្ចហៅខ្លួនមកអប់រំនិងធ្វើកិច្ចសន្យាស្រាប់តែលោកផនផល្លាចេញមកបកស្រាយបែបនេះថាអនុវត្តតាមបញ្ជាលោកឧត្តមសេនីយ៍ឯកជនរិននៅថ្ងៃទី15ខែកក្កដានេះអធិការនគរបាលខណ្ឌកំពូលសហការជាមួយនាយការិយាល័យស្តីទីសន្តិសុខតៃក្នុងនិងក្រុមការងារបានកោះហៅលោកផនផល្លាប្រធានអង្គការមណ្ឌលមេឈើជាអ្នកផលិតធ្វើវីដេអូសប្បុរសធម៌តាមបណ្ដាញសង្គមមកសួរនាំក្រោយលោកផនផល្លាបង្ហោះសារ តាមបណ្ដាញសង្គមថាមានគេគម្រាមសម្លាប់រូបលោកក្រោយស៊ូណាំដឹងហេតុផលរួចសមត្ថកិច្ចក៏អប់រំនិងធ្វើកិច្ចសន្យាឲ្យឈប់បង្ហោះរាល់ខ្លឹមសារទាំងឡាយណាដែលងាយធ្វើឲ្យមហាជនយល់ច្រឡំនិងប៉ះពាល់ដល់សន្តិសុខជាតិនេះបើតាមសំណេរលើទំព័រ ខែកក្កដាឆ្នាំ2021ពាក់ព័ន្ធគាត់បានសរសេរមានខ្លឹមសារថាករណីកូនកូនឪពុកត្រូវបានគេគំរាមរៀបចំផែនការកម្ចាត់ឪពុកហើយដែលបុគ្គលនោះមានសមាជិកជាមន្ត្រីនគរបាលក្នុងក្រសួងមហាផ្ទៃនៅចំពោះមុខសមត្ថកិច្ចលោកផនផល្លាសារភាពខ្លឹមសារដែលសរសេរបង្ហោះលើបណ្ដាញសង្គមមិនមែនមានន័យថាគេគំរាមអយុជីវិតគាត់នោះទេគឺគំរាមក្នុងវិស័យមនុស្សធម៌តាមបណ្ដាញសង្គមនានាតែប៉ុណ្ណោះលោកផនផល្លាក៏បង្ហើបឲ្យដឹងថាសមា
ានគរបាលរាជធានីភ្នំពេញឲ្យដឹងលោកផនផល្លាសំណូមពោតាមប្រជាសមត្ថកិច្ចសូមជួយស្នើសុំលោកទីចម្រើនកុសលបញ្ឈប់រាល់សកម្មភាពនានាដែលផុសប៉ះពាល់កិត្តិយសរបស់លោកតាមបណ្ដាញសង្គមនានាក្រោយបានអប់រំលោកផនផល្លានិងធ្វើកិច្ចសន្យាបញ្ឈប់ការបង្ហោះសារព័ត៌មានណាមួយដែលមានខ្លឹមសារនាំឲ្យមហាជនយល់ច្រឡំបង្កប៉ះពាល់ដល់សន្តិសុខសង្គមរួចមកសមត្ថកិច្ចក៏បានសុំកោការពីលោកអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំអនុញ្ញាតឲ្យប្រធានអង្គការមណ្ឌលមេឈើត្រឡប់ទៅផ្ទះវិញខណៈលោកជូណារិនក៏ឯកភាពយ៉ាងណាងាកមកកាន់លើផេកផ្លូវការរបស់លោកផនផល្លាវិញក្រោយពីមានការចោទផ្សាយចំពោះរឿងរ៉ាវខ្លួនដោយឃើញសារព័ត៌មានមួយចំនួនបានដាក់ចំណងជើងថាសមត្ថកិច្ចហៅលោកផនផល្លាមកអប់រំលោកក៏បានបង្ហោះសារបកស្រាយបែបនេះថាចំសតតែហៅមកអប់រំហើយធ្វើកិច្ចសន្យាបានពាក្យមកពីណានឹងធាតពិតគឺខ្ញុំទៅបំភ្លឺឲ្យសោះហើយព្រឹកស្អែកពាក្យបណ្ដឹងរបស់ខ្ញុំនឹងឡើងដល់ក្រសួងហាផ្ទៃតើយីកូនពូកែរោគចំណងជើងដាក់ហើយសរសេររៀបរាប់ណាស់តើសូមបីតែកាសែតក៏បំភ្លឺដែរតើអស់លោកចង់លេងរឿងអី